វីដេអូនេះខ្ញុំមកបង្ហាញពីការ approve stock request ដែលជាមុខងារសម្រាប់ការអនុម័តទៅលើសំណើផ្ទេរទំនិញពីទីតាំងមួយទៅទីតាំងមួយហើយអ្នកដែលអាចអនុម័តបានគឺជា user ដែលនៅទីតាំងដែលមាន stock ឬក៏ទីតាំងដែលត្រូវបានគេស្នើអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញនៅខាង system អញ្ចឹងសូមចូលទៅកាន់មុខងារ product ហើយបន្ទាប់មកចូលទៅកាន់មុខងារ approve stock request កន្លែងនេះដែរនៅពេលដែលយើងមានករណី approve stock request លោកត្រាតែមានការ request stock អញ្ចឹងតើតែ user គាត់មានការ request stock ចូលមកបានយើងត្រូវទៅ approve កន្លែងនេះអញ្ចឹងនៅពេលដែលយើងចូលមកដល់គឺវាអត់ទាន់មានអ្វីដែលអាចធ្វើការបានទេតើតែយើងចូលទៅ add new ដើម្បី approve អញ្ចឹងនៅពេលដែលយើងចូលទៅ add new ទៅយើងនឹងឃើញការ request stock មួយចំនួនដូចជាមានលេខ1សម្រាប់អូឡ িম্প ិកលេខ1សម្រាប់ទូទឹកពងហើយនឹងមួយទៀតអូឡ িম্প ិកដែរលេខ2នេះអញ្ចឹងនៅពេលដែលយើងធ្វើការ approve គឺយើងអាចធ្វើការចុចទៅលើប៊ូតុងកន្លែងនេះបានដើម្បីធ្វើការ approve ហើយបើសិនជាយើងអត់ទាន់ approve ទេវានៅ pending រហូតនៅក្នុងហ្នឹងអញ្ចឹងកន្លែងនេះបើសិនបើយើងធ្វើការ approve យើងចុចទៅលើពាក្យបទថា approve នេះមកនៅខាងក្នុងហ្នឹងគឺយើងអាចមើលចំនួនហើយផ្ទៀងផ្ទាត់ចំនួនដងទៀតថាគាត់បានធ្វើការស្នើពីទីតាំងណាទៅទីតាំងណាហើយបើសិនជាយើងមានសិទ្ធិគ្រប់ទីតាំងទាំងអស់គឺយើងត្រូវតែប្រកាសថាការ approve របស់យើងត្រូវអត់ព្រោះជួនកាលអ្នកស្នើតាមមកផ្សេងប៉ុន្តែយើងច្រឡំទៅ approve ទៅលើ request stock លេខខុសបាទដែលគេទុកពេលក្រោយអីចឹងទៅអញ្ចឹងកន្លែងនេះអាចធ្វើមើលលេខរៀងទី1ទី2ទីតាំងដែលបានស្នើហើយនិងទីតាំងដែលត្រូវកាត់ចេញអញ្ចឹងបន្ទាប់ពីយើងធ្វើការ check មើល review ហើយយើងអាចមើលចំនួនទំនិញបន្តមកទៀតយើងអាច confirm បានតើសំណើមួយនេះយើង reject ឬក៏ approve ព្រោះករណី reject មានន័យថាទំនិញហ្នឹងបើទោះជាគេស្នើមកក៏ដោយយើងអត់មានទំនិញឲ្យគេអញ្ចឹងយើងត្រូវ reject អញ្ចឹងមានន័យថា reject request ហ្នឹងមានថា cancel request ហ្នឹងហើយខាងម្នាក់ទៀតត្រូវការស្នើទំនិញផ្សេងទៀតដើម្បីមកទីតាំងរបស់យើងឬក៏គេត្រូវការស្នើដើម្បីឲ្យយើង order ឲ្យតែម្ដងព្រោះដោយសារតែទំនិញរបស់យើងក៏អត់មានដែរអញ្ចឹងយើងអត់មានអីត្រូវឲ្យគេទេយើង reject ចោលកន្លែងហ្នឹងប៉ុន្តែបើយើង approve យើងចុចប៊ូតុង approve កន្លែងនេះចឹងនៅពេលដែលយើងចុច approve ហើយវាបាត់ជាមួយនឹង transaction មួយហ្នឹងហើយពេលដែលចេញមកខាងក្រៅក៏វាមាន transaction មួយហ្នឹងដែលបាន approve រួចរាល់ដែរអញ្ចឹងដល់ពេលយើងចូលទៅមើលបន្ថែមទៀតយើងនៅសល់2ផ្សេងទៀតដែលត្រូវការរងចាំការ approve អញ្ចឹងយើងអាចចុច approve ម្ដងទៀតអូខេអញ្ចឹងលើ transaction ទី2នេះអាច review បានដូចគ្នាថាតើយើងមានទំនិញសម្រាប់ការ transfer ឲ្យខាងនឹងអត់សិនបើយើងមានយើង approve បើសិនបើអត់មានយើង reject អញ្ចឹងខ្ញុំសូមធ្វើការ approve មួយទៀតអូខេអញ្ចឹងនៅពេលដែលយើងធ្វើការ approve រួចរាល់ទើបបានអ្នកដែលធ្វើ transfer ហ្នឹងអាចទាញយកវិក័យប័ត្រ request ហ្នឹងយកទៅប្រើប្រាស់បានបើសិនបើយើងអត់ទាន់មានការ approve ទេមានន័យថាអ្នកដែល transfer គឺយើងអត់គឺគាត់អត់អាចមើលឃើញវិក័យប័ត្រដែលបាន approve នេះលោតចូលទេអញ្ចឹងកន្លែងនេះត្រូវ mention ដល់នៅពេលដែលយើង approve រួចរាល់យើងអាច inform ទៅក្រុមការងារដែលជាអ្នក transfer ហ្នឹងដើម្បីឲ្យគាត់ធ្វើការtransfer request បន្ទាប់ពី approve រួចរាល់អញ្ចឹងមុខងារ approve ខ្ញុំមានតែប៉ុណ្្នឹងទេ